ลูกคนไซน์อาอังทากัมพูชีกำปองทัดในหมวดชิรุในครัวมหันตรายโดยซาการิเรียลดาลในจมือโควิดดับบุญเปอร์เซนต์บารัตทาบิบาลมันบานจัดวิธีนาการตุบสกัดไอ้บานตอนเปรวิเลียนึงการโจร่วมปีโปรตเตนุกาอาอังนิทเวลังตามระยะสายอัดสำเร็จแต่บานเจนบอดเป็นชีอย่างเมืองมัดต่อการอนุญาโทมูลธานขนมริจิตินีพนมเปิ้ลหนึ่งกรงตะขมาวเอาตุบสกัดการทั่วดำเนินหนึ่งทั่วอาชีพการเซ็นเซียบันต้นដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 ក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះលោកហ៊ុនសែនបានអះអាងថាស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នៅរាជធានីភ្នំពេញនិងក្រុងតាខ្មៅគឺទ្រាំលែងបានហើយដូច្នេះរដ្ឋាភិបាលគ្មានជំរឿនណាដែលល្អជាជាងការដាក់បំរាមគោចរភ្លាមៗឲ្យបានទាន់ពេលវេលានោះទេប្រសិនបើនៅតែបណ្តែតបណ្តោយទៀតនោះសភាពការនឹងដុនដាបជាងនេះជាមិនខានលោកហ៊ុនសែនបញ្ជាក់ថាការបិទគប់នេះមិនមែនដើម្បីសម្លាប់ពលរដ្ឋនោះទេគឺគ្រាន់តែហាមការធ្វើដំណើរដែលមិនចាំបាច់និងការប្រកបអាជីវកម្មមិនដែលមិនមែនជាតម្រូវការជាក់ស្ដែងប្រចាំថ្ងៃសម្រាប់បម្រើឲ្យការហូបចុករបស់ពលរដ្ឋតែប៉ុណ្ណោះដោយឡែកអាហារដ្ឋានភោជនីយដ្ឋាននិងកន្លែងលក់គ្រឿងឧបភោគបរិភោគផ្សេងទៀតអាចបើកឲ្យដំណើរការជាធម្មតាតែត្រូវរក្សាវិធានការសុខាភិបាលជានិច្ចដូចជារក្សាគម្លាតជាដើមលោកហ៊ុនសែនបានបញ្ចេញសារសម្លេងបន្ទាន់មួយកាលពីថ្ងៃទី14ខែមេសាឆ្នាំ2021នេះដើម្បីឆ្លើយតបទៅនឹងសារសម្លេងដែលបានបែកធ្លាយពីផ្ទៃក្នុងគណៈអចិន្ត្រៃយ៍របស់គណៈបកប្រជាជនកម្ពុជាស្ដីអំពីការសម្រេចបិទគប់រាជធានីភ្នំពេញនៅក្រុងតាខ្មៅនិងក្រុងតាខ្មៅដែលបញ្ជាក់ថាតំបន់នេះមានការផ្ទុះឡើងនៃវីរុស COVID-19 ក្នុងសហគមន៍ជាទ្រង់ទ្រាយធំក្រោយការបែកធ្លាយសារសម្លេងនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានសម្រេចចេញអនុក្រឹត្យបិទទីក្រុងភ្នំពេញនិងក្រុងតាខ្មៅក្នុងខេត្តកណ្ដាលរយៈពេល2សប្ដាហ៍គិតចាប់ពីម៉ោង12ថ្ងៃទី15ខែមេសារហូតដល់ថ្ងៃទី28ខែមេសាឆ្នាំ2021ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 និងដើម្បីបញ្ជៀសការឆ្លងចេញពីតំបន់ទៅតំបន់ផ្សេងទៀតអ្នកវិភាគនយោបាយសង្គមនឹងជាអនុប្រធានក្រុមប្រឹក្សាពិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកកឹមសុខបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃនេះថាវីរុស COVID-19 ចម្លងក្នុងមួយថ្ងៃដល់ទៅរាប់រយនាក់ទៅហើយបើរដ្ឋាភិបាលសម្រេចថាបិទគប់ក៏បិទទៅចុះប៉ុន្តែរដ្ឋាភិបាលក៏មិនត្រូវប្រងើយកន្តើយចំពោះការចែកស្បៀងអាហារទៅដល់ប្រជាពលរដ្ឋនៅតំបន់ដែលបិទគប់នោះដែរលោកអះអាងថានៅពេលនេះពលរដ្ឋភាគច្រើនលើសលប់គ្មានប្រាក់ទិញស្បៀងទេគឺដាច់បាយបណ្ដាហើយប៉ុន្តែរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនទាន់បង្ហាញផែនការចែកស្បៀងដល់ពលរដ្ឋក្រីក្រដែលខ្វះលទ្ធភាពដូចជារដ្ឋាភិបាលថៃវៀតណាមនិងប្រទេសផ្សេងៗទៀតនោះឡើយដែលនេះគឺជាកំហុសដ៏ធំរបស់រដ្ឋាភិបាលខ្មែរលោកកឹមសុខជំរុញឲ្យលោកហ៊ុនសែនបញ្ចេញឡានទាហានថ្មីថ្មីជិត300គ្រឿងដែលបានទិញពីប្រទេសចិនកាលពីអំឡុងពាក់កណ្ដាលឆ្នាំ2020ដើម្បីដឹកស្បៀងអាហារចែកជូនពលរដ្ឋដែលជាប់បម្រាមគោចរនៅក្រុងភ្នំពេញនិងក្រុងតាខ្មៅលោកសួរថាបើលោកហ៊ុនសែនមិនប្រើរថយន្តទាំងនេះទៅដឹកស្បៀងចែកពលរដ្ឋក្នុងគ្រានេះទេតើលោកទុកធ្វើអ្វីឬលោកទុកដឹកពង្រាយកម្លាំងចាំបក្រាបពលរដ្ឋនៅពេលមានការតវ៉ាឬលោកបានចែកចាយឡានទាំងនោះតាមមុខព្រួញសម្រាប់ដឹកឈើខុសច្បាប់ទៅហើយ